ទៅល្អទេទេហើយលេងប៉ុនមិញល្អប៉ុនមិញល្អហើយប្រេហើយសុតអូនអេតើឲ្យផងជាប់ហើយជាប់ជាប់តែតែតែរ៉ាដល់រ៉ាប៉ាប៉ាជិះតោះតោះរ៉ារ៉ាចុះជួយ
យើងចូលមួយទៀតវិញ11ហើយមួយថ្ងៃលេងតយពួកខ្ញុំឯងអង្គរៈដែរទៅទៅតាមរ៉ះរ៉ះលឿនតិចតោះថៃចូលថេថេថេថៃជួបដែរបោះគេទៅថៃថៃចុះទៅThank you.
ថាយោតាត់ចុះតិចតាត់ឡើងថៃថៃមកនេះមកខាងនេះមកខាងនេះមកខាងនេះល្អគាត់អត់គាត់ថៃគាត់ធន់មកកណ្ដាលបងមកហាលឺកាចាចំលេងបាទយកទេមកទៅនេះសំងមក4 3អូយរហូតហួតើអូនគេមកអូនគេទៅរ៉ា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 ចូលរ៉ាខូចបើអត់មានឈរមើលអញ្ចឹងណាទៀត
ផេតអើយឈុតដៃចាប់មកឈុតដៃអស់ម្ដុំអានអានគេមកអូនទៅបាល់លើកសោះធ្វើអីហ្នឹងដារ៉ាបងអត់ទេហាហាហាបាល់ក្រោយផ្ដាច់មកអត់អីបងនៅនេះអត់អីដារ៉ាមកមុខគេអូនឡោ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 អរេអឺ
័ត្នអូនមួយមួយមិនបាច់លុកឯអូនយោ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 តារាតារាចុះតិចទៀតតាសាសាកុំញាក់អូនเท็ดเท็ดรอរ៉ារ៉ាប្រយ័ត្នអូនហួរអើយហួរចេញហួរហួរអរ៉ាញ់ยอก่อนโอ้ไหนสวนมึงมาเลยๆๆๆๆป้าบ่เอาอยู่มาแข่งนั่งให้ยอมมุมตูนแม่หน่อยป้าเด้อชอนั่นนั่งสุดเอาให้เกือบหลอกตาเด้อไอ้เก๋ลาๆบ่ลาตัดอ่ะตอนนั้นไฟนั่นเนี่ยตอนนั้นเล่นกระดาษก้มเตอร์กับหลังสายกาปี้อ่ะต่อตัดตามเยอะไปอ
បងអីបងអីបងអីហៀងហៀងហៀងខ្ចីអើឲ្យគាត់ពាក់សិនពាក់អើសិនមិនបានលេងអញ្ចឹងយូសៃណាគេណែតថយក្រោយមិញមិនតែបាច់ចូលបែបសែមគាត់ប្រាប់ថាបាច់ចូលហើយអីអីងឯងខាងនេះថេតខាងនេះថែទៅអូនត្បល់ហើយត្បល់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 ឡោអរណាស់
រ៉ារ៉ារ៉ាตาไทยเพิ่นอืม